ភ័ន្ធច្រឡំថាទៅជារឿងដែលអូសទាញបរិស័ទឲ្យស្ថិតនៅក្នុងអន្ទាក់ដោយប្រការណាមួយចឹងតែខ្ញុំប៉ុន្តែកាលដែលប្រកាសសម្ដែងរបស់ខ្ញុំបកណាខ្ញុំក្រាន់តែចង់ចង្អុលបង្ហាញពីការពិតនៃភាពពិតរបស់លោកនឹងឯងថាវាមានសភាពយ៉ាងនេះវាមានដំណើរយ៉ាងនោះព្រោះអាស្រ័យហេតុយ៉ាងនេះជាដើមប៉ុន្តែពេលដែលស្ដាប់ទៅបើមនុស្សជាប់ដោយតថេណាមួយហើយក៏ច្រើនតែអូសទាញឲ្យចូលទៅក្នុងតថេមួយនោះស្វើកើតទៅជាអតិកោផ្សេងផ្សេងជាដើមចឹងហើយទៅខ្ញុំកណ្ដាលខ្ញុំចេះតែប្រកាសថាដល់រដូវវស្សានេះគឺថាសុំសម្រាព្រោះឃើញទោសក៏កើតឡើងពីអត្តកោផ្សេងផ្សេងដែលនាំឲ្យទៅជាហេតុនាំឲ្យទៅជាបច្ច័យនៃការបែកបាក់ជាពិសេសក្នុងបព្វហេតុជំនឿសាសនាជាដើមប៉ុន្តែដែលយើងទាំងឡាយព្រមឈប់នេះមិនមែនពោលថាយើងជាអ្នកប្រកាន់ខុសឬក៏ប្រណិប័តខុសអ្វីនោះទេប៉ុន្តែដើម្បីសម្រួលដល់ស្ថានភាពដែលគួរឲ្យស្ថិតនៅប្រសើរនឹងស្ថានភាពដែលមិនគួរឲ្យស្ងប់រងាប់តែអាស្រ័យពេលវេលាហ្នឹងឯងលោកទាំងឡាយលើលោកនេះណាគ្មានអ្វីដែលបណ្ដាលពិសោធន៍ការពិតជាជាងពេលវេលានោះទេមានតែពេលវេលាទេដែលជាអ្នកបនសោតបងហាញបើកកាយឲ្យឃើញអំពីភាពនិងភាពមិនពិតនៃលោកនេះដរាបណាថ្ងៃមិនទាន់លិចពេលវេលាដែលព្រះអាទិត្យមិនទាន់អស់ស្ដង្គត់នោះភាពពិតនៃភាពងងឹតអន្តកាលនឹងមិនមានប្រកបចំពោះសត្វលោកទេតែតែដរាបណាព្រះអាទិត្យមិនទាន់រះឡើងអរុណមិនទាន់រះឡើងគឺភាពពិតនៃពន្លឺភ្លឺស្វាងក្នុងលោកនេះក៏មិនទាន់ជាក់ច្បាស់ចំពោះលោកដែរតែចឹងហើយយើងសពថ្ងៃនេះមិនមែនកំពុងតែស្ថិតនៅក្នុងយុគអន្តកាលនោះទេប៉ុន្តែក៏មិនមែនតែកំពុងរស់នៅក្នុងភាពភ្លឺស្វាងដែរតែយើងស្ថិតនៅក្នុងចន្លោះនៃភាពភ្លឺស្វាងនិងភាពអន្ធការភាពអន្ធការហេតុដូចម្ដេចទើបពោលថាយើងមិនស្ថិតនៅក្នុងភាពអន្ធការព្រោះដោយសារថាយើងនៅមានព្រះពុទ្ធសាសនានៅឡើយដែលជាសាសនាសម្រាប់ទូមានបំភ្លឺ
ប៉ុន្តែបើដូច្នោះហេតុដូចម្តេចទៅពោលថាយើងមិនស្ថិតនៅក្នុងភាពភ្លឺស្វាងព្រោះថាព្រះបរមគ្រូនៃយើងព្រះអង្គព្រះនិព្វានបាត់ទៅហើយដោយសារតែព្រះបរមគ្រូនៃយើងព្រះនិព្វានទៅដូច្នេះហើយទើបអស់អ្នកផ្ទៀងផ្ទាត់ស្មលបរិស័ទឥឡូវសំណាក់គ្រូមួយមួយច្រើនតែទាយចិត្តព្រះបានន័យថាពូលសំដែងព្រះធម៌តាមតែខ្លួនចេះទៅហើយប្រកាសថានឹងហើយជាពុទ្ធដីកាព្រះអង្គសំដែងអញ្ចឹងព្រះអង្គសំដែងអញ្ចឹងទាំងដែលមិនច្បាស់ថាគោលបំណងនៃព្រះពុទ្ធអង្គសំដែងក្នុងកាលនោះតើព្រះអង្គមានពុទ្ធបំណងយ៉ាងដូចម្តេចផងនោះដោយជារឿងតិរិឆានវិជ្ជាអីជាដើមអញ្ចឹងទៅព្រះពុទ្ធអង្គប្រកាសសំដែងទីតិរិឆានវិជ្ជាក្នុងសម័យនោះពុទ្ធបំណងព្រោះហេតុយ៉ាងនេះដល់តែសត្វលោកសត្វថ្ងៃទាញឲ្យចូលគ្រប់រឿងហើយប្រកាន់ថានោះជាពុទ្ធបំណងថានោះជាពុទ្ធដីកាលើឲ្យកើតជាចំនួនសាសនាភាពរំរាយនៃការបែកបាក់រវាងជំនឿនិងចំនឿពុទ្ធសាសនាសពថ្ងៃមានច្រើនប្រទេសប៉ុន្តែបើចាប់ប្រទេសទាំងអស់នោះយកមកផ្ទៀងផ្ទាត់ថាប្រទេសមួយណាប្រណិប័តត្រឹមត្រូវរកអត់ឃើញទេព្រោះថាព្រះពុទ្ធសាសនានេះវេលាណាដែលចូលទៅតាំងនៅក្នុងប្រទេសណាគឺសម្របខ្លួនតាមរបៀបរបបរបស់ប្រទេសនោះអញ្ចឹងហើយប្រពៃណីជនជាតិធ្លាប់មានដូចម្តេចពេលស្ថានភាពមានដែរតែរបៀបរបបក៏មិនដូចគ្នាហើយដល់ប្រទេសខ្លះមានការប្រើប្រាស់ស្បង់ចីវរខុសគ្នាការប្រើប្រាស់បាតខុសគ្នាចន្ទើមនៅនោះសោតសំបីតែប្រពុតសាសនាស្ថិតក្នុងប្រទេសតែមួយហើយណាក៏នៅតែបង្កើតជានិកាយ2ឬ3ប្រទេសខ្លះមានដល់9និកាយដូចជាភូមាអីពុទ្ធសាសនាមាន9និកាយថៃមាន3និកាយកម្ពុជាមាន2និកាយជាដានស្រីលង្កាមាន4តាមនិកាយមួយមួយនោះទៀតសោតក៏ប្រកាន់ការប្រណិប័តคล้ายคล้ายពីគ្នាទៅទៀតនេះជាបើចាប់ទាំងអស់គ្នាមកផ្ទៀងផ្ទាត់គឺថានិកាយមួយមួយទាញរកតែភាពត្រឹមត្រូវរៀងរៀងខ្លួនហើយក្នុងចំណោមនិកាយមួយនោះទៀតក៏បែងចែកជាបកជាពួកជាក្រុមយកត្រូវរៀងរៀងខ្លួនដែរមានណាដែលព្រមខុសនោះមានទេអត់ដោយសារតែគ្មានអ្នកព្រមខុសនឹងហើយទើបខ្ញុំមកកណាខ្ញុំពោលថាមនុស្សសពថ្ងៃប្រកបដោយទិដ្ឋិច្រើនជាជាងប្រកបដោយធម៌ខ្លួនមិនចេះខុសចាប់អានតែប៉ុណ្ណឹងនេះរឿងទាំងអស់
បកើតឡើងព្រោះតថិជាចំបងហើយតថិនឹងមានអ្នកណាតតឹងតតែណាមិនព្រមស្ដាប់មិនព្រមញោមមិនព្រមជឿទេគឺអំណាចនៃមានអ្នកហ្នឹងគឺតែធំធេងជាជាងអំណាចភាពត្រឹមត្រូវទៅទៀតណោះបើមនុស្សទម្លាក់ចោលនឹងមានអ្នកប្រកាន់យកភាពត្រឹមត្រូវមកប្រកាន់ភ្ជាប់មិនជាសូវកើតទុកមួម៉ងសៅម៉ងឬក៏ថាស្ដាយក្រោយអីទេជាច្រើនជួបប្រទះព្រោះតែថាហេតុដែលមានមានះជាប់ខ្លួនមានះរហូតបាត់បង់នៃជំនឿមានះរហូតដល់ជាងប់ងល់ពេកមានះរហូតដល់ឈ្លោះប្រកែកគ្នាព្រោះតែជំនឿមានះបែកបាក់គ្នាព្រោះតែការជឿនិងការមិនជឿដែលទាំងវើទាំងអស់នោះគឺថាស្ថិតនៅក្នុងខ្លួនបុគ្គលម្នាក់ម្នាក់សោះប៉ុន្តែទាញឲ្យទៅជារឿងដែលកើតឡើងលុកវោបាទធ្វើឲ្យបាត់បង់នៅភាពរុងរឿងប្រចាស់ប្រចង់របស់ពូជសាសន៍ខ្លួននៃជាតិនេះគឺដើមហេតុគឺកើតឡើងពីមីនេះកូនឆ្លោះនៅម្ដាយព្រោះមីនេះអស់លោកប្រុសស្រីក៏បីជ្រាបថាចាកាលដែលធ្វើល្អយ៉ាងនេះពេលដែលគាត់ចែកឋានទៅយ៉ាងហ្នឹងមិនប្រសើរដូចដែលយើងបានធ្វើឲ្យគាត់ក្នុងកំឡុងពេលដែលគាត់នៅរស់ទេព្រោះគាត់នៅរស់នៅមានប្រជញ្ញនៅមានអាយុយើងយកចិត្តទុកដាក់បារម្ភហួងហែងពិនិត្យក្តៅត្រជាក់រងាឃ្លានស្រែចំពោះគាត់គត់គង់គ្រប់សពបែបយ៉ាងគឺថាជារឿងដែលប្រសើរជារឿងដែលគប្បីជារឿងដែលគួរធ្វើជាងចាំដល់តែគាត់ស្លាប់ហើយបានយើងធ្វើព្រោះថាកាលដែលគាត់ធ្វើមរណកាលទៅហើយយើងធ្វើបុណ្យនេះគឺព្រាវទេជួនដាញ់ជួនមិនដល់ដោយហេតុដោយបច្ច័យច្រើនយ៉ាងប៉ុន្តែបើពេលតែគាត់នៅមានជីវិតនេះគឺថាគឺដឹងតែបានតែម្ដងប៉ុន្តែទិញចំណីអាហារហូបចុកមកជូនគាត់ពិសាគឺដឹងតែគាត់ពិសាអញ្ចឹងបងពេញសេចក្តីសប្បាយរីករាយឲ្យដល់គាត់គឺដឹងតែគាត់បាននៅសេចក្តីសប្បាយរីករាយអញ្ចឹងតែម្ដងប៉ុន្តែបើសិនទៅថាស្លាប់ហើយចាំយើងធ្វើទិសជូនអីយ៉ានេះមួយយ៉ាងនេះទីទៅគឺថាជួនដល់ជួនមិនដល់ទេដូចខ្ញុំកណ្ដាលខ្ញុំពលប្រគិនចម្ដៅអញ្ចឹងថាច្រើនតែស្រឡាញ់ឪពុកម្ដាយខុសបើថាស្រឡាញ់គាត់ហើយយកចិត្តទុកដាក់គាត់ហើយពេលដែលគាត់នៅមានអាយុជីវិតមើលថែទំនប់បំរុងគាត់ទៅកុំគាត់ចង់បរិភោគឧទាហរណ៍តែគាត់ចង់បរិភោគអាហារឆ្ងាញ់មួយមុខណាអញ្ចឹងចេះតែថាលវលនេះលវលរស់ឬក៏នៅឆ្ងាយអីមិនបានទំនប់បំរុងគាត់សាប់ទៅពេលគាត់ដាច់ខ្ចាល់ប៉ាត់ទៅបាននឹកឃើញថាអូម៉ែអញកាលនៅរស់
ពុកអញកាន់នៅរស់ក៏ធ្លាប់តែចង់មហូបនេះមហូបនោះបានទៅម្នេះម្នាធ្វើឲ្យតែអុចធូបខ្សែនេះតែនេះមហូបម៉ែចង់បានហ្នឹងគឺថាកូនយកមកឲ្យគាត់មិនបាននៅទទួលវត្ថុអស់ហ្នឹងទៀតទេបើទៅបាត់មិនទាំងដឹងទៅទៀតផងនោះណែណែអញ្ចឹងហើយថាជុលឲ្យស្រឡាញ់ហើយគឺបង្ហាញឲ្យដឹងពីឥឡូវកំចាំដល់តែអស់ឱកាសបានបង្ហាញនេះគឺថាអត់ប្រយោជន៍ទេគ្មានអ្នកដឹងមានអ្នកលឺគ្មានអ្នកឃើញទេរបស់បាត់ហើយទើបស្ដាយក្រោយហ្នឹងក៏ថាមិនមានប្រយោជន៍អីទេគឺថាកប3ថែរសាមើលការខុសត្រូវពីឥឡូវឲ្យហើយជឿទៅលើព្រះអង្គព្រះអង្គមានពុំបរិបទទៅខាងអត់ទេបានធ្វើម្ដងហើយមានអារម្មណ៍មិនចាអត់ទេបានទទួលលាបជ័យអីខ្លះដែរសុខសប្បាយជាសុខសប្បាយយ៉ាមានណាទីម៉ែណៃណាទី10រៀនមកកែអត់កែខំរៀនអត់ខំរៀនអឺព្រះអង្គចប់ចប់ហើយខំរៀនថែមកាន់តែចប់ចប់ចប់លេខប្រមាណជាទូទៅខែថាមកដំបងចប់លេខ10ប៉ុន្តែខែខ្ញុំចប់លេខ5ចប់លេខ5បន្ទាប់ពីប្រាស់ព្រំហើយហ៎យ៉ាល្អកុំពុយបាទសូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់ដែលបានចូលរួមតាមទស្សនាវីដេអូរបស់ខ្ញុំដែលបង្ហាញចូលទៅក្នុងពេលនៅទីកន្លែងនេះពុកម៉ែតាមខ្មែរថ្ងៃនេះគឺបានមកដល់ទីតាំងប៉ុនមួយកន្លែងតែប៉ុននេះគឺជាប៉ុនសម្រាប់ប្រជុំនិងតេណានុប្រធានប៉ុនគ្រប់ចូលមួយឆ្នាំជួបនៅថ្ងៃនេះផងដែរគឺថ្ងៃច័ន្ទ6កើតខែមេសាឆ្នាំរោងខសកសក្តា2567ត្រូវនៅថ្ងៃទី13ខែឧសភាឆ្នាំ2024នៅពេលបន្តិចទៀតនេះពុកម៉ែបងប្អូនព្រះធម្មអ្នកវណ្ណៈសីបោច័ន្ទមនីនិងនិមន្តមកសម្ដែងព្រះធម៌ទេសនានៅកម្មវិធីបុណ្យនេះបាទអញ្ចឹងសូមពុកម៉ែបងប្អូនចាំទស្សនានៅកម្មវិធីផ្សេងៗពីការនិមន្តរបស់ព្រះធម្មអ្នកវណ្ណៈសីដូចតទៅបាទសូមអរគុណបាទសូមបាទលោកយេនតាចាស់ព្រឹទ្ធាចារ្យទាំងអស់ទេណាបាទដើម្បីបដិសន្ធារៈរបស់ប្រវត្តិរមានព្រះអង្គធម្មវណ្ណៈវិស័យមនិតអមិតមនិតច័ន្ទមនីព្រះអង្គបរិជាគណៈថ្នាក់កិត្តិយសប្រចៅអតិការវត្តតសត្វទេណាឥឡូវក៏ប្រវត្តិមានព្រះអង្គមកដល់នៅរោងដែលយើងត្រូវប្រពន្ធនៅកម្មវិធីបន្តហើយទេណាបាទអញ្ចឹងក៏សាធុអនុមោទនាសំគារវៈបាទគ្រប់ចំពោះព្រះអង្គធម្មវណ្ណវិស័យមដិតច័ន្ទមនីព្រះអង្គនិមន្តមកដល់ក្នុងកម្មវិធីបន្តកណានុប្រទានបច្ច័យ4ចម្រើនបច្ចុប្បន្នសូមអនុមោទនាយោបាញ់ក្រៅឲ្យយោយោមើលបាញ់ក្រៅឲ្យបងកុំក្រៅបងកុំក្រៅបាញ់ក្រៅទេបងកុំសាសាធុបសុំនមោទនាការយាងមកដល់របស់ប្រវត្តិមានព្រះអង្គគ្រូព្រះធម្មវណ្ណវិស័យបណ្ឌិតច័ន្ទតមនីបាននិមន្តមកដល់ហើយសូមអនុមោទនាសាធុឯកតិពុទ្ធេរតនឹងបណៃតាំងកែវគឺប្រពុតដោយជាកែវដល់ដងអាដាមសូមអនុមោទនាសាធុបងយំអង្គុយចាស់បងអង្គុយចាស់យំអើយអង្គុយចាស់បងសំអង្គុយអង្គុយបងអង្គុយចាស់សតាកម្មតាភូកាជ្រះត្លាអនុមោទនីអូ
នមោទានេអូបើហើយជាកិច្ចបន្តណាសូមញាតិញោមសាទុសពបរោះប្រសែងអង្គុយចុះញោមណាណាញាតិសូមអង្គុយអ្នកនៅខាងក្រោយអីបើសូមអង្គុយបើហើយអ្នកដែលនៅក្នុងផ្លូវហ្នឹងសូមថយទៅក្រោយវិញបើណាណាកំចូលមកទៀតណាញោមណាបើជាស្រ័យបើសូមកំចូលបើចឹងសូមញាតិញោមទាំងអស់គ្នាសម្រួលអិយ្យាបថបើហើយសូមរក្សាភាពស្ងប់ស្ងាត់បើណាដើម្បីសំដាប់និងស្ដាប់នៅព្រះសទ្ធម្មរបស់បងគ្រូព្រះធម្មវនៈវិស័យបណ្ឌិតចន្ទមនីដើម្បីនឹងប្រទានពធទេសនានៅក្នុងឱកាសវេលានេះបើសូមអនុមោទនីរីអនិញសង្ឃំបតយព្រមជាអីសលកអង្គសាសដាលើកងាត់ថាសេងរារៀបមហៃពលយាងទូដាច់ត្រង់ជ្រាបតបាត់សัตว์អន្តនទិបទុបពលភិបបានក្រៃក្រាំងអរិយសច្ចជាអន្លងសម្រាប់ទួងហើយលើច្បាំងងក់ងៃណាស់លើស្គាល់ដាស់ក្រោកឡើងបាន
នមោទនីការត្រង់ត្រាប់ស្ដាប់ព្រះសទ្ធម្មវិសេសទេសនាដែលប្រទានដោយព្រះអង្គគ្រូព្រះធម្មវនៈវិស័យបណ្ឌិតចន្ទមនីគ្រប់គ្រប់គ្នាសូមអនមោទនីមតុរតនតិយសៈវន្តិមិខ្ញុំបកណាំចាស់សូមធ្វើការក្រាបនមស្ការថ្វាយបង្គំពរប្រជុំ៣នៃព្រះត្រៃរូបមានព្រះពុទ្ធរតនៈព្រះធម្មរតនៈព្រះសង្ឃរតនៈដោយសេចក្តីគោរពសេចក្តីជ្រះថ្លាកោតក្រែងក្រែងដែរសពសពកាលនមស្ការថ្វាយបង្គំពរគុណណាគុណម្ចាស់គ្រប់ព្រះអង្គធ្វើសេចក្តីរាប់អានពុះលោកអ្នកមានអាយុមរណពងពោះអស់លោកជាអិសរាធិបតីសម័យដើមទានធានដល់ពុនទាំងអស់នៅមានប្រវត្តិមាននិងវត្តមានក្នុងវេលានេះគ្រាទិដ្ឋីថ្ងៃច័ន្ទ6កើតណាត់ខែពិសាឆ្នាំរោងឆោស័កពុទ្ធសករាជ2567ឈានចូលមក68ក្នុងរយៈកាល9ថ្ងៃខាងមុខទៀតនងវលាកាសដល់អ្នកខន្តរៈគុសេសវិសាលអស់លោកជាអិសរាធិបតីសម័យតាទានធានដល់បុណ្យទាំងអស់បានប្ររពធ្វើនៅវិធីបុណ្យអក្កណានុពទានចម្រើនជន់និងអំរុបខូបមួយឆ្នាំជូនពស់លោកពស់បូឆយព្រមទាំងអទេវសនងសំសារវត្តទាំងអស់ដែលបានអំលេកាំងដកាន់អស់លោកជាកូនចៅប្រុសស្រីទាំងអស់មកទៅប្រតាមមានសពស្គតនេះទាំងកូនសាមកើតទាំងអស់បានចូលជាសទ្ធាទឹកចិត្តតបស្នងដល់ឧបការៈគុណរបស់ដូនអ្នកមានគុណដែលលោកមានគុណជាប្រសាទថែការពីខុសក្រកដល់កូនប្រុសស្រីហើយវេលាដែលលោកមានបីវិរៈទៅជាពិធីនាមករណៈគាត់ស្ត្រីដល់យើងនឹករលឹកពោះគុណដែលលោកធ្លាប់មានទោះថាបីធ្លាយរូបរាងកាយនៅអំប្លាយយតនៈទៀតអីលុតតែយើងនេះជាកូនចៅប្រុសស្រីអាលុបពេចណាសាននៅធ្វើពុតដែលជាហេតុដកបានសិទ្ធិនោះព្រមទេថាអណ្ដៃពុកគ្រប់រូបប្រុសស្រីព្រះរាមាភិបាលចាប់ទុកបីដូចជាព្រះអហតអ្វីត្បិតថាលោកជាពធជនក៏ពិតមែនអាចជាបិសាចសម្រាប់អ្នកដតីជាខ្មោចព្រាយសម្រាប់អ្នកដតីអាចជាមនុស្សមនីសម្រាប់អ្នកដតីឬក៏គ្រាន់តែជាមនុស្សសាមញ្ញទៅសម្រាប់អ្នកដតីយ៉ាងណាប៉ុន្តែបើសម្រាប់កូនប្រុសស្រីនឹងលោកបីដូចជាព្រះអរហន្តរបស់កូនប្រុសស្រីអញ្ចឹងហ៊ានបន្ទោសពុះអ្នករាល់គ្នាមិនថាមនុស្សសត្វ
ប៉ុន្តែមិនបន្ទុះនឹងកូនខ្លួនឯងទេអាចជាសម្រាប់ជីវិតដតីដើម្បីនឹងចិញ្ចឹមនៅអាយុជីវិតខ្លួនឯងប៉ុន្តែក៏មិនចាប់នៅអាយុជីវិតរបស់កូនប្រុសស្រីដើម្បីបំរើឲ្យជីវិតរបស់ខ្លួនឯងគឺតែគាត់សុខចិត្តដាច់នៅសិលដាច់នៅសិក្ខាបទដាច់នៅកុសលកម្មបទផ្សេងៗប៉ុន្តែមិនហ៊ានផ្ដាច់នៅជីវិតកូនប្រុសស្រីទេមានការចិញ្ចឹមមើលថែកូនប្រុសស្រីថ្នាក់ថ្នមតកងបីបងគឺថាប្រុសស្រីកូនប្រុសស្រីនឹងមាននៅព្រហ្មវិហារធម៌ដល់ដងអដប់ហ្នឹងបានហៅថាជាព្រះអរហន្តរបស់កូនប្រុសស្រីគាត់មិនមានគុណវិសេសឯណាដែលថាជាមគ្គផលជាន់ខ្ពស់ឲ្យបដូចនឹងព្រះអរហន្តសម្រាប់អ្នកដតីក៏ពិតមែនប៉ុន្តែគុណវិសេសតែគាត់មានពោះកូនចៅប្រុសស្រីហ្នឹងគឺថាជាគុណវិសេសដែលកូនចៅប្រុសស្រីធ្វើតបទៅវិញបានដោយកម្រយើងមិនបាច់ទៅប្រៀបបដូចអីរឿងផ្សេងផ្សេងទេគឺថាម្ដាយឪពុកយើងធ្លាប់ថើបយើងដល់បាត់ដៃបាត់ជើងឯណោះប៉ុន្តែយើងមិនអាចទៅថើបម៉ែឪខ្លួនឯងវិញដល់បាត់ដៃបាត់ជើងឯទេមិនតែឫសើចទេដែលពុកថើបកូនមានថើបតាណាក៏ថើបបាត់ដែរដល់បាត់ដៃពុកប៉ុន្តែថើបទៅបោះអើលួងលោមម្ដាយឪពុកវិញមិនដូចទេទោះតែស្រឡាញ់តបគុណប៉ុណ្ណាក៏ថាមិនដូចដែរធ្វើមិនដូចគាត់ទេត្រង់នឹងហើយដែលគេថាជាចំណុចពិសេសរបស់ម៉ែឪគ្រប់រូបនោះហើយមិនមែនថាសម្រាប់តែអ្នកណាទេគឺថាសម្រាប់ម៉ែឪគ្រប់រូបនឹងគឺថាគាត់មានគុណពិសេសអញ្ចឹងគាត់ដែលព្រះតាមានទីដែលព្រះសាស្តាលោកប្រដូចលោកព្រៀបលោកទាំងឡាយគាត់ទៅជ្រាបនៅអបាយចំណឹងមេដាបៃដាយ៉ាងនឹងធ្វើត្បិតថាគាត់ធ្វើមរណកាលទៅក៏ពិតមែនក៏យើងក៏បីធ្វើនៅកុសលឯណាដែលជាតកណានុពទានទិសជូនគាត់ឲ្យរឿយទៅឲ្យរឿយទៅដើម្បីបានជាប្រយោជន៍សម្រាប់ខ្លួនឯងផងនិងក្រែងបានជាទីពឹងទៅដល់គាត់ដែលបានធ្វើមរណកាលតតមអន្តែអស់លោកប្រុសស្រីក៏បីជ្រាបថាចាកាលដែលធ្វើល្អយ៉ាងនេះពេលដែលគាត់ចែកឋានទៅយ៉ាងហ្នឹងមិនប្រសើរដូចដែលយើងបានធ្វើឲ្យគាត់ក្នុងកំឡុងពេលដែលគាត់នៅរស់ទេព្រោះគាត់នៅរស់នៅមានប្រជញ្ញនៅមានអាយុយើងយកចិត្តទុកដាក់បារម្ភហួងហែងពិនិត្យក្តៅត្រជាក់រងាឃ្លានស្រែចំពោះគាត់គុតគង់គ្រប់សពបែបយ៉ាងគឺថាជារឿងដែលប្រសើរជារឿងដែលគប្បីជារឿងដែលគួរធ្វើជាងចាំដល់តែគាត់ស្លាប់ហើយបានយើងធ្វើព្រោះថាកាលដែលគាត់ធ្វើ
ធ្វើមរណកាលទៅហើយយើងធ្វើបុណ្យនេះគឺព្រាវទេជួនដាញ់ជួនមិនដល់ដោយហេតុដោយបច្ច័យច្រើនយ៉ាងប៉ុន្តែបើពេលតែគាត់នៅមានជីវិតនេះគឺថាគឺដឹងតែបានតែម្ដងប៉ុន្តែទិញចំណីអាហារហូបចុកមកជូនគាត់ពិសាគឺដឹងតែគាត់ពិសាអញ្ចឹងបងពីពេញសេចក្តីសប្បាយរីករាយឲ្យដល់គាត់គឺដឹងតែគាត់បាននៅសេចក្តីសប្បាយរីករាយអញ្ចឹងតែម្ដងប៉ុន្តែបើសិនជាថាស្លាប់ហើយចាំយើងធ្វើទៅជូនអីយ៉ានេះមួយយ៉ាងនេះទីទៅគឺថាជួនដល់ជួនមិនដល់ទេអានេះគេហៅថាងងឹតដូចជាថារាវមជុលក្នុងបាតសមុទ្រអញ្ចឹងទៅគាត់ថាផែតបច្ច័យគ្រប់គ្រាន់មជុលធ្លាក់ទៅក្នុងទឹកនឹងមែនកន្លែងនឹងមែនយើងមុជទៅចំកន្លែងនឹងមែនរាវកន្លែងនឹងមែនវាអាចថាថាប៉ះបានអញ្ចឹងទៅជួបអញ្ចឹងទៅប៉ុន្តែថាបើធ្លាក់ក្នុងទីផ្សេងកន្លែងផ្សេងហើយយើងចុះទៅកន្លែងផ្សេងទីថាបានជួបទេយ៉ាងណាកំណើតគាត់ចុះតិវដិសន្ធិទៅហើយមិនដឹងថាគាត់ទៅកើតក្នុងទីណាកន្លែងណាទេបើកើតជាកំណើតដែលត្រូវទទួលសោយផលអំពីតក្កណានុពទានទៅយើងធ្វើនៅតក្កណានុពទានបានសម្រេចដល់គាត់ប៉ុន្តែបើកំណើតខ្លះគាត់មិនបានទៅកើតនៅក្នុងភពឬឋានដែលគាត់គួរទទួលនឹងទេគឺថាក៏មិនអាចថានឹងទទួលបាននៅពេលប៉ុនតែយើងមកគឺតែប៉ុន្តែយើងមានសេចក្តីសង្ស័យថាចុះបើធ្វើទៅបានទៅប៉ុននឹងវាមិនចុះបើថាធ្វើឲ្យมันបានដល់គាត់ទៅប៉ុននោះវាកើតហេតុយ៉ាងម៉េចវិញគឺថាវាមិនបាត់បង់ទៅណាទេប៉ុននោះរមែងគង់មកឲ្យផលគុំក្រងរក្សាការពារម្ចាស់ដែលជាអ្នកធ្វើនឹងវិញទេចឹងហើយទើបយើងគួរលៃលោកយ៉ាងណាពេលលោកអ្នកមានគុណលោកនៅមានអាយុជីវិតក៏បីសាងសេចក្តីល្អរួមជាមួយគាត់ឲ្យហើយទៅព្រោះកូនចៅប្រុសស្រីដោយច្រើនច្រើនតែមើលរំលងពេលដែលម្ដាយឪពុកនៅមានអាយុជីវិតទៅចេះតែហើយណាមិនមែនថាមិនស្រឡាញ់ម្ដាយឪពុកខ្លួនឯងទេដឹងហើយតើកូនចៅប្រុសស្រីស្រឡាញ់មេត្តាអាណិតប្រុសប្រណីដល់ម្ដាយឪពុកប៉ុន្តែទន្ទឹមនឹងនឹងសោតកាលដែលយើងស្រឡាញ់យើងនៅតែក្នុងចិត្តហើយក៏ហើយទីណីហើយទៅប៉ុន្តែដល់ទៅពេលបាត់បង់ទើបយើងវិញឲ្យឃើញតាមបែបទម្រង់រូបភាពផ្សេងផ្សេងជាដើមចឹងកាលដែលម្ដាយឪពុកនៅរស់នោះមិនបានខ្វល់ថាគាត់សម្រាកក្នុងទីឋានល្អទេគាត់បានសម្រានលើក្រែល្អទេលើពុកល្អទេលើកន្ទេលល្អទេមានផ្ទះល្អទេយើងមិនបានចាប់អារម្មណ៍ប៉ុន្តែគ្រាន់តែគាត់ស្លាប់ភ្លាមខ្នះខ្នៃមនីមនាទៅកសាងចេតិយទៅកសាងមុងឲ្យស្អាតស្អាតអស់រាប់ម៉ឺនរាប់ពាន់ទៅហើយបានយំសោកនិយាយខ្សឹបខ្សៀវនៅកោតនៅនឹងរូបថតថាពុកហើយម៉ែហើយអញ្ជើញទៅនៅផ្ទះថ្មីទៅកូនធ្វើស្អាតស្កឹមស្កៃល្អណាស់នៅឯវត្តនេះឯវត្តនោះអញ្ចឹងជាដែរប៉ុន្តែសួរថាអ្នកដែលស្លាប់ទៅនោះតើគាត់ទៅនៅនឹងចិត្តដីនោះ
មិនទេបកើតកំណើតទៅនៅចិត្តដីនោះមែនតតកើតជាអមនុស្សមានភូតជាអសុរកាយភូតជារុកជាភូមិទេវតាឬកំណើតណែឧបបាកកំណើតណាមួយដែលអាចទៅបដិសទេស្ថាននៅនឹងប្រាងបច្ចេកដីឬមកដែលយើងធ្វើនឹងប៉ុន្តែបកកើកំណើតជាមនុស្សបាត់ទៅជាទេវតាឆានបាត់ទៅជាទេវតាឯណាទីតីបាត់ទៅទៅតាគាត់មិនអាចទៅតាំងនៅអញ្ចេតដីនឹងបានទេចេតដីនឹងគ្រាន់តែតាជាធាតតំកល់វត្ថុតាងតំណាងងាយស្រួលដល់ការគោរពបូជាក៏ប៉ុណ្្នឹងទេប៉ុន្តែឲ្យពឹសស្ដាថាគាត់អាចនឹងនៅបានអាស្រ័យបាននោះគឺមិនងាយនឹងមានកំណើតដែលគាត់ស្លាប់ហើយទៅនៅទៅតាំងនៅកន្លែងនឹងបានទេដូចខ្ញុំកណ្ដាលខ្ញុំពលប្រគិនចម្ដើមចឹងថាច្រើនតែស្រឡាញ់ឪពុកម្ដាយខុសវត្តាស្រឡាញ់គាត់ហើយយកចិត្តទុកដាក់គាត់ហើយពេលដែលគាត់នៅមានអាយុជីវិតមើលថែទំនប់បំរុងគាត់ទៅកុំគាត់ចង់បរិភោគឧទាហរណ៍តែគាត់ចង់បរិភោគអាហារឆ្ងាញ់មួយមុខណាអញ្ចឹងចេះតែថារវល់នេះរវល់រស់ឬក៏នៅឆ្ងាយអីមិនបានទំនប់បំរុងគាត់សាប់ទៅពេលគាត់ដាច់ខ្ចាល់ប៉ាត់ទៅបាននឹកឃើញថាអូម៉ែអញកាលនៅរស់ពុកអញកាលនៅរស់គាត់ធ្លាប់តែចង់ម្ហូបនេះម្ហូបនោះបានទៅមនេះមនីធ្វើឲ្យតែអុចធូបខ្សែនេះតែនេះម្ហូបម៉ែចង់បានហ្នឹងគឺថាកូនយកមកឲ្យគាត់មិនបាននៅទទួលវត្ថុអស់ហ្នឹងទៀតទេបើទៅបាត់មិនទាំងដឹងទៅទៀតផងនោះណែណែអញ្ចឹងឲ្យថាជុលឲ្យស្រឡាញ់ហើយគឺបង្ហាញឲ្យដឹងពីឥឡូវកំចាំដល់តែអស់ឱកាសបានបង្ហាញនេះគឺថាអត់ប្រយោជន៍ទេគ្មានអ្នកដឹងមានអ្នកលឺគ្មានអ្នកឃើញទេរបស់បាត់ហើយទើបស្ដាយក្រោយនឹងក៏ថាមិនមានប្រយោជន៍អីទេគឺថាកប់បីថែរសាមើលការខុសត្រូវពីឥឡូវហើយតែក៏ជាឧបការៈគុណមួយដែរសម្រាប់កូនចៅប្រុសស្រីដែលមានរាយនាមរាយឈ្មោះនេះគឺច្រើនគ្រួសារដែលបាននឹកលឹកនៅឧបការៈគុណនឹងហើយធ្វើបុណ្យចម្រើនបជនចម្រើនបជននឹងគឺមិនមានអីវែងឆ្ងាយទេលោកធ្វើតែឲ្យគាត់សប្បាយចិត្តឲ្យច្រើនទៅព្រោះថាមនុស្សឯសប្បាយរីករាយច្រើនមិនមានទុក្ខសៅមកក្នុងចិត្តរំលែងអាយុវែងបុរាណលោកថាឈើបៀមទឹកឆាប់ពុកមនុស្សបៀមទុកឆាប់ស្លាប់យ៉ាងណាមិញបើតាយើងមិនចង់ឲ្យគាត់អាយុស្លីទេកុំសើបកកត្រឹមតែគាត់កៅចាក់ហើយទេតែតាមតែពុកចាស់ចាស់អញ្ចឹងតើកូនចៅជាមួយកូនបកើតបកើតកូនប្រសាកូនបកើតសាច់ស្បែកសាច់បកើតតែកុំសើបឈ្លោះគ្នាទៅកុំទឹកណោះយានភ្លឹកទៅចាក់ហើយឲ្យគាត់ដូចទាំងឡាយស្គាល់ថ្លៃទេស្គាល់ណាថ្លៃគួរថ្លៃគួរថោចុះបើសាច់ស្លៃថ្លៃទៅជាអីវិញរឿងនឹងចាំវាមានតែប៉ុតបើតាមកជាសាច់ស្លៃទៅស្វាទេល្អត្រឹមត្រូវរបស់មកវាឲ្យបោកទៅអូតែមានអីទៅបើថានិតឃើញតែចង់បានពជាប្តីពជាពុទ្ធអត់តែជីវិតទៅពីម៉ែទៅឪឆ្លាច់មកតិចបាទតិចបាទអានោះក៏សាច់ទៅអត់ស្វ័យទៅណាដូចទេបើតកាលណាវាព្រឹកចិត្តបាទតិចណាណាវាតាបែកណាវាតាបែកណាដឹករឿងចិត្តទៅកើតទុក្ខ
តែការຕົកនៃមនុស្សទៅបែបវត្តហើយឈឺតែឈឺឈឺហើយពិសាបាក់បែបវត្តថ្ងៃមកកាត់កាត់ទៅណាទៅទៀតទៅអត់មិនអាចទៅចម្បាជួតពេកដាក់ពេកក៏តែបើថាចង់ចម្បាទៅជួតធ្វើឲ្យខ្វាត់រីករាយសើចសប្បាយថាហើយមិនមែនតែទេហើយគាត់សប្បាយស្អាតថាតពក60តែតាំងពុទ្ធអាយុ20ឲ្យខ្វាត់ថាគាត់សប្បាយឬក៏ចាក់ដៃ60 70ឲ្យគាត់នៅជាងតារាអូខេណាទេថាឲ្យសប្បាយទាំងមែនទេតែកុសញ៉ាំទៀតក្តៅទៅហើយឲ្យគាត់កុំញ៉ាំអារឿងរឿងស្អាតខ្លាញ់ឲ្យគាត់ទុកសប្បាយខ្លះទៀតវានៅក្នុងជាមង្គលឲ្យសប្បាយខ្លះស្ថិតនៅក្នុងទីនេះប្រតិតាអពុចាឲ្យយើងទៅយកប្រពន្ធស្មេកឲ្យតាមទៅក្នុងបារាតតសោទេទៅទៅបីដែលចាស់ពុះពេកស្វែងមកធ្វើកិរិយាហេតុនៅទៅជាប្រធានទីសប្បាយខុស it's by clap មិនមែនត្រូវស្នប់គុលទេសប្បាយខុសអាយុខ្លីជាងហ่ะមនុស្សទៅលេងនេះដើម្បីសប្បាយដល់រកសប្បាយជ្រុលទៅតាមទៅចាប់តាមចាន់កាត់ទុកតែបាទចាន់អស់ចិត្តទៅខ្ចីនេះខ្ចីនឹងនោះប្រចាំនេះប្រចាំនោះទៅលេងថែមអស់គេអស់អីសប្បាយជ្រុលអស់ពេកទៅចាំសោះនៅបាត់ឈឺអីគេនោះសប្បាយខុសមានរឿងច្រើនណាស់ហើយសប្បាយសោះចប់ទុកចប់ស្បាក់ណាប់ខ្លួនហើយមកពីរឿងសប្បាយជ្រុលទៅវាចឹងមិនថាមកសប្បាយគឺជាមួយឪពុកម្ដាយថាបើមិនបានឲ្យអីទៅគាត់ឲ្យតែទៀបរីករាយទៅគាត់វាតែកោចចៅសពដប់រូបទីគ្នាគប់ឈ្លោះគ្នាគំកែតុកតោះតែខ្សែលើខ្សែក្រោបរីករាយគ្នានឹងគ្នាថាគាត់ត្រេកអោគាត់ត្រេកអោគាត់មិនណែនទៅបាក់កើតទុបអីគាត់បើគាត់ចិញ្ចឹមយើងមករស់ប៉ុណ្ណឹងគាត់មិនបាច់ចង់បានអីទៅយើងទេគាត់ថាបើយើងធ្វើសេចក្តីល្អឲ្យគាត់សប្បាយទីទេគាត់ក៏បានភាពរីករាយតាមនឹងទៅបើតែយើងអត់បានធ្វើសេចក្តីរីករាយឲ្យគាត់ទេចំណេញតែគាត់កើតទុបគាត់កើតទុបយូរយូរទៅដូចខ្ញុំបានថាចឹងរស់ពុះបាត់យូរចឹងមួយឆ្នាំ2ខែ365ថ្ងៃយើងធ្វើសក្តីຕົកឲ្យគាត់300ថ្ងៃហើយមកមួយឆ្នាំធ្វើបុណ្យចម្រើនមកជន់ឲ្យម្ដងធ្វើមិនឈ្នះទេកើតຕົកវិជ្ជាជាងធ្វើសុខឲ្យគាត់មកមួយឆ្នាំធ្វើបុណ្យឲ្យម្ដងថាធ្វើចម្រើនប្រជជនតែខុសទៅពីថ្ងៃហ្នឹងឆ្លោះតែគ្នាវាយបងវាយប្អូនជេរបតិចផ្ដាសាជុំកាលបងបកកើតប្អូនបកកើតជេរម៉ែគ្នាឯងនឹងកើតពីណាពីអ្នកហ្នឹងណែណែធ្លាប់ជួបដែរធ្លាប់ឃើញហ៎បើមិនធ្លាប់ឃើញចាញ់អាត្មាអាត្មាធ្លាប់ឃើញបងបកកើតប្អូនបកកើតឆ្លោះគ្នាជេរម៉ែជេរឪគ្នានេះកើតពីណាមកហើយម៉ែហ្នឹងអង្គុយក្រុមផ្ទះចេះមើលមុខភ្លឹះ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 មិនមើលសប្បាយទេមិនដឹងតែក្នុងចិត្តគាត់ហ្នឹងថាបាក់កើតទុកសោកចិត្តប៉ុណ្ណាទេអញ្ចឹងទៅអាយុមិនបានវែងទេមួយឆ្នាំធ្វើបុណ្យឲ្យ5ចំណិនបជន5ដងក៏រស់មិនបានយូរមិនបានអីតែ
តែបើរស់យូរនោះមិនមែនរស់ស្រួលទេរស់រងកម្មទៅវិញនេះរស់រងកម្មស្រុំស្រុបបាត់បង់ឲ្យតែឆាប់ស្ងាត់ទៅទៀតតែគាត់មិនហ៊ានទៅលោតទឹកមិនហ៊ានទៅចងកខ្លាចគេទៀតខ្លាចគេថាចេះទ្រាំឲ្យថ្ងៃណាស្ដាប់ប្រស្កាប់ទៅរស់នៅក្នុងក្រមចិត្តពេលខ្លះហើយគាត់មិនចាំបានវែងទៀតអ្នកដែលជួបអញ្ចឹងទៅចាំឲ្យតែឆាប់ស្លាប់តែវាមិនឆាប់ស្លាប់រស់ត្រូវនៅសល់កាន់ពីកូនដែលធ្វើបាបធ្វើຕົកបុកម្នេញនឹងឯងប៉ុន្តែកូនយ៉ាងហ្នឹងមកពីអីមកពីយើងខ្វះការអប់រំពីតូចទៅកូនបើវាប្រងអាក្រក់100បើយើងអប់រំទៅវានៅសល់ថា50អីដែរតែបើយើងអត់សះហ្នឹងគឺថា100វាទៅតែ100នឹងឯងអញ្ចឹងគឺថាការអប់រំជាសំខាន់ណាស់ហើយម្ដាយឪពុកក៏បីអប់រំពីកូនចៅនៅតូចតូចបើយើងទម្លាប់ឲ្យកូនអានសភៅគឺថាកូនអានសភៅហើយបើថាទម្លាប់ឲ្យកូនកាន់ទូរស័ព្ទគឺកូនតាមទូរស័ព្ទហើយបើទម្លាប់ឲ្យកូននិយាយពាក្យផ្អែមពិសាគឺថាផ្អែមពិសាហើយតែបើទម្លាប់កូនឲ្យមានពួកពាក្យតកិច្ចតគោះបោកបោប្អីទេគឺថាដូចឥឡូវសាកាលដែលតំនន់កូនប្រុសស្រីនឹងម្ដាយដើរទៅជោកទៅជាតិតាមតូបនំតូបបបនិយាយដើមគេពីដើមភូមិដល់ចំភូមិមិនទេជិះមើលបើកើតកូនមកបានកូនស្រីក៏ដែរប្រុសក៏ដែរជិះមើល7 8ឆ្នាំតើមិនចេះនិយាយដើមគេដោយម៉ែវិញចឹងកាលនៅតំនន់មិនចេះសាកមើលមើលពិសោធន៍មើលមើលតែបើថាកាលវាតំនន់ម្ដាយឪពុកធ្វើរឿងត្រឹមត្រូវចូលវត្តចូលវាគោរពមាតាបិតាអីហ្នឹងគឺថាកូននោះកើតមកអញ្ចឹងដែរកន្លងអញ្ចឹងដែរយើងមាតាបិតាសំខាន់ណាស់កាន់ណាស់ជាដើមហេតុឲ្យកូនល្អនិងអាក្រក់នៅលើខ្លួនយើងទាំងឯងមិនមែននៅលើអ្នកដទៃហើយកុំទៅសរសើរសាលាកុំទៅបន្ទោសសាលានោះសាលាគ្រាន់តែជាស្ថាប័នមួយជួយបន្ថែមពីលើយើងទេជួយបំពាក់បំពន់ឲ្យយើងទេប៉ុន្តែយើងទេដែលជាអ្នកអប់រំប្រៀនប្រដៅជាគ្រឹះជាមូលដ្ឋានសាលាដូចជាមេជាធៀងនេះណាតែគ្រឹះជារឹះកែវគឺយើងម៉ែឪនឹងឯងបើតែយើងម៉ែឪឲ្យរឹះយាងទៅកូនគឺកូនដោះតែរឹះយាងទេបើតែយើងឲ្យរឹះកែវទៅកូនគឺតែកូនបានរឹះកែវនឹងឯងមានប៉ុណ្ណឹងឯងហើយកូនចៅប្រុសស្រីបានរលឹកនៅឧបការៈគុណនឹងបានទេនៅប៉ុនតកតានុប្រទៀនក្នុងថ្ងៃនេះជូនពោះលោកពុកប៊ូឆយនៅបានធ្វើមរណកាលទៅមួយឆ្នាំហើយនេះវិបាកបដិសន្ធិរបស់លោកក្រែងលោកតកើតក្នុងទីទៀបពំរៀបស្មើណាដល់អំណាចប៉ុននេះសូមឲ្យបានញ៉ាំងឲ្យតកើតក្នុងសុបតិសុទេវលោកតែបើលោកបានតកើតក្នុងទីដ៏ខ្ពង់ខ្ពស់ហើយបើសូមឲ្យរឹងរឹកតពុំខ្ពស់ជាភ័យយោភាពទៅដល់អំណាចប៉ុនកុសលដែលកើតឡើងពីកូនចៅប្រុសស្រីថ្ងៃនេះនៅមួយចំណែកទៀតសូមបានសម្រាប់ដល់អស់លោកសិរីសារថបដីចាស់ដានទានធានដល់វណ្ណទាំងអស់ឬក៏អស់លោកពុទ្ធបរិស័ទដែលមានវត្តមាននៅទីនេះសូមបានជាចំណែកបុណ្យដើម្បីជាសេចក្តីសុខដើម្បីជាសេចក្តីចម្រើនអស់កាលជាងវែងតទៅយ៉ាងធម្មទេសនាទេសេសាមីទីធម្មវិសេសទេសនាសម្ដែងដោយខ្ញុំកណាត់មកភីប្រសន្នមត់ទៅចាប់តែប៉ុណ្ណេះឯងអេវ៉ាងនមោតស្សភគ្គវតោអរហតោសម្មាសម្ពុទ្ធាសនមោតស្សភគ្គវតោអរហតោសម្មាសម្ពុទ្ធាសន
នមោតាសัพភគវតោអរហតោសម្មាសម្ពុទ្ធេសំយោសន្និសន្នោវរពុទ្ធិមូលេមិរង្សសេនំមហតង្វិជ័យយោសម្ពុទ្ធិមិគញ្ចេអនន្តញាណោលោកន្តមោតាំងបណិមាមិពុទ្ធិញ្ញេចពុទ្ធិអតីតេចយេចពុទ្ធិអនាគតេបេញ្ចមនៈចយេពុទ្ធិអហង្វន្តិមិសម្បតិឥតិបិសោភគវិអរហង្សម្មាសម្ពុទ្ធោវេញជាចរណសម្បន្នោទុក្ខតោលោកវិទូអនន្តរោបុរិសតិមេសរតិសន្ថាទេវមនុស្សានំពុទ្ធោភគវិតេតាំងអរហាតិគុណសង្ឃយន្តាំងពុទ្ធសិរសានអ្នកមៀមិតែងចពន្ធាងអិមេហិសង្ការេហិអភិបុយចយាមេអតហង្គិការិយបថោចនីនានមកខបវេសាយោជោចមង្គញ្ញមោអយ៉ាងសន្តិការោបណៃតោនៃយានិកោតាំងបណិមាមិធម្មាយេចធម្មាអតីតេចយេចធម្មាអនាគតាបញ្ចមបញ្ញាចយេធម្មាអហង្គវន្តិមិសម្បតិសវកហេតោភគវតាធម្មោសន្តន្ធិកោអកាលិកោអេហេបេសិកោរោបណយិកោបញ្ចតាំងវេតិតាមពុវេញោហៃតេតាំងសវកហេតាតិគុណសង្ឃយន្តាំងធម្មាំងសិរសាណេមៀមិតាំងចធម្មាំងហិមេហិសង្ឃការេហេអភិបុយចយាមេសង្ឃោវិសុទ្ធោវរៈទាំងខេណៃយោសន្តន្ត្រិយោសម្បមលំមហៃណោគុណេហេនេកេហេសម្មាធិបន្តោអនាសវោតាំងបណិមាមិសង្ឃំយេចសង្ឃាអតីតេចយេចសង្ឃាអនាគតេបេញ្ចោបញ្ញាយយេអហង្វន្តិមិសម្បតិសុបតិបន្នោភគវតោសាវកសង្ឃោឧចុបតិបន្នោភគវតោសាវកសង្ឃោញាយបតិបន្នោភគវតោសាវកសង្ឃោសាមីចេបតិបន្នោភគវតោសាវកសង្ឃោយតិទាំងចន្តាបុរិសយុគិនិអន្តបុរិសពង្គលិយអេសัพភគវតោសាវកសង្ឃោអាហុណៃយោបាហុណៃយោទាំងខេណៃយោអញ្ចលិករណៃយោអនន្តរង្គញ្ញខេ
លោកាសាទេតាំងសុផាទេបានណាទីកូនសាងយន្តាំងសាងខាងសេរសានមាមិថាញ់ចសាងខាងអ៊ីមេសាងការេទេអភិបុយជាយាមេងយោកម្បៈកោដីហេបេអម្បៈម័យយ៉ាងកាលាងករន្តោអតិតងករានិខេទាំងកតោលោកហេតាយនីថោនមោមេហាករណេកាសតេសសម្បុនធាងបុនធនិសេវិតាំងយ៉ាងភវៈភវៈកេឆតិជីវលោកោនមោអវេញជាតិកិលេសជាលានវនទាំងសេណោធម្មវរៈសតេសគុណេហេយោសៃរសមាធិបញ្ញាវិមុតតញ្ញាណបពុទ្ធៃហេយន្តោខេតេញចេនាណังកុសលាភិកាលានតមរិយសੰខាំងសេរសានមិយមិអិញ្ចេវមេចន្តនមេសណៃយ៉ាងនមេសមានោរតនន្តយ៉ាងយ៉ាងបញ្ញាភិសន្តាំងវិពលាំងលានថាញ់តសានុភាវេណហន្តន្តរាយោវេនទាមិចេតយ៉ាងសំពៀងសាបថានេសុបតាទេតាំងសារៃរកធាមហាពោធិពុនធរូបង្សកលង្សាទាវេនទាមិពុទ្ធិហាងភវៈបរតនានទេលោកកេតងទេភវេកនីថាងយោលោកសេថោសកលង្កិលេសាំងឆេតវានពុទ្ធេសច្ចនាងអនន្តាំងយ៉ាងណាមមតិយនតិយាបរិណេចតេរេយ៉ាងសែងចពានធគិរិកេសមេនីចលង្កេយ៉ាងតានធយនកពុរេនិណោចបាទាំងតាំងបាទលែងចណមហាំងសេរសានមិយមិសុវណ្ណមិលិកេសុវណ្ណបាបតេសមេនកោដេយនកពុរេតិយាបញ្ចបាទវរាំងថាណាងអហាងវេនទាមេតុរតោយាទេវតាសន្តិវិហារវាសេណៃថោបេខរេពោធិខរេតហੰតហੰតហេមទាណេនភវន្តុពោជិតាសោថាងការន្តេតវិហារមន្ដលេថេរេចមេជានវកាចាភិញខវោសារាមិកាទៀនបតេឧបេសកាគាមៀចតេសានិកមៀចឯសារាសម្បានភូតាសុខេតាភវេនតុតេចលាពុជាយេបេចាអន្តសម្ភវាសាំងសេតេជាតាអថាវោបបាតេកានៃយានិកាំងខាមមវរាំងបដេចតេសាពេបេតោខាសការន្តសាំងខយាងខាតុចេរាំងសតាំងខាមមោធម្មធរាចពោកលាសាំងខោហោតុសម្មាកោវេអថាយចហេតាយចអមហេរាខតុសាធម្មោសាំពេបេធម្មចារិណោវន្ធំសាំបាបុណៃយាមធម្មារិយាំបវេតិតេអក
ាសត្តហាចភុមមានថាទេវានេគាមហាធិកាបញ្ញាណោអនុមោទន្តចរង្គខន្តោសាសនង្អាកាសានថាចភុមមានថាទេវានេគាមហាធិកាបញ្ញាណោអនុមោទន្តចរង្គរាខន្តរិយជាណោអាកាសាថាចភុមមានថាទេវានេគាមហាធិកាបញ្ញាណោអនុមោទន្តចរង្គរាខន្តញាតយោអាកាសានថាចភុមមានថាទេវានេគាមហាធិកាបញ្ញាណោអនុមោទន្តចរង្គរាខន្តបានិណោអាកាសានថាចភុមមានថាទេវានេគាមហាធិកាបញ្ញាណោអនុមោទន្តចរង្គរាខន្តណោសតិយសัพเพปรัตเหมายะติสายะสันตาอเวรียสุขัยหันตุสัพเพปรัตเหมายะอนุติสายะสันตาอเวรียสุขัยหันตุสัพเพเตขะนายะติสายะสันตาอเวรียสุขัยหันตุสัพเพเตขะนายะอนุติสายะสันตาอเวรียสุขัยหันตุสัพเปไปเขมายติสายสันตาอเวรียสุขัยหันตสัมเปไปเขมายอนุติสายสันตาอเวรียสุขัยหันตสัมเปอนตรายติสายสันตาอเวรียสุขัยหันตสัมเปอนตรายอนุติสายสันตาอเวรียสุขัยหันตสัมเปเทมายติสายสันตาอเวเรียสุขัยหันตสัมเปอปะริมายติสายะสันตาอเวเรียสุขัยหันตสัมเปสันตาอเวเรียหันตสุขิตาหันตนาตองคาหันตอัพจีปัญจีหันตอันนีคีหันตติคียุกาหันตอารโคคีหันตสัมปันไตให้สัมมัยฌานตสุขัยอัตตานังปริหารันตคังคาปันตาจันนาต้องขาพยาปาตาจันนาพยาสาวกามันตาจันนีสาวกาหอนตุสาเปเปปาเนตนาว